ប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ Channel មុំសៀថ្ងៃនេះខ្ញុំនឹងបង្ហាញបងប្អូននៅរូបមន្តដ៏ល្អបំផុតដែលអាចធ្វើឲ្យស្បែកសស្អាតនិងសមមាត់ភ្លឺថ្លាបានយ៉ាងឆាប់រហ័សសូមទស្សនាវីដេអូនេះរហូតដល់ចប់ដើម្បីទទួលបានគន្លឹះពេញលេញប្រាបានទាំងបុរសនិងនារីគ្រឿងផ្សំដំបូងដែលយើងនឹងត្រូវការគឺសាប៊ូកក់សក់ចំនួន2ស្លាបព្រាបាយបងប្អូនអាចប្រើសាប៊ូកក់សក់ប្រភេទផ្សេងទៀតដែលបងប្អូនមានគ្រឿងផ្សំបន្ទាប់ដែលយើងនឹងត្រូវការគឺថ្នាំដុសធ្មេញដែលជួយធ្វើឲ្យធ្មេញសចំនួន1ស្លាបព្រាបាយឥឡូវនេះសូមដាក់ទឹកក្រូចឆ្មាចំនួន2ស្លាបព្រាបាយរូបមន្តនេះនឹងធ្វើឲ្យស្បែករបស់បងប្អូនសមមាត់ខ្ចីនិងធ្វើឲ្យស្បែកទន់រលោងភ្លាមបន្ទាប់មកសូមយកថ្នាំអាស្ពីរីនចំនួន5គ្រាប់ហើយបុកឲ្យបានម៉ត់ល្អថ្នាំអាស្ពីរីននឹងជួយធ្វើឲ្យស្បែកកាន់តែស្រស់ស្អាតនិងបំបត្តិស្នាមជ្រីជ្រួញចេញពីដៃរបស់បងប្អូនបានទៀតផងសូមកូរច្របល់គ្រឿងផ្សំទាំងអស់ឲ្យបានសព្វចូលគ្នាល្អសូមលាបថ្នមនៅលើដៃជើងនិងនៅលើផ្នែកណាមួយនៃរាងកាយដែលបងប្អូនចង់ទទួលបានស្បែកស្រស់ស្អាតបន្ទាប់ពីលាបរួចរាល់ហើយសូមទុកចោលរយៈពេល15នាទីបន្ទាប់មកសូមម៉ាស្សាថ្នមរួចហើយលាងជម្រះចេញជាមួយទឹកធម្មតាកុំភ្លេចលាបឡេឬក្រែមផ្ដាសំណើមដែលបងប្អូនប្រើជាប្រចាំសម្រាប់លទ្ធផលកាន់តែប្រសើរសូមប្រើរូបមន្តនេះ3ទៅ4ដងក្នុងមួយសប្តាហ៍ដោយតែបងប្អូនបានឃើញដៃរបស់ខ្ញុំមើលទៅរលោងនិងសភ្លឺថ្លាជាងមុនតាំងពីការប្រើប្រាស់លើកដំបូងសង្ឃឹមថាបងប្អូនជឿចិត្តវីដេអូនេះប្រសិនបើមានសំណួរឬយោបល់សូមសរសេរ comment ខាងក្រោមសូមជួយចុច like និងចុច subscribe YouTube Channel និង Facebook Page របស់នាងខ្ញុំផងណាសូមអរគុណដល់បងប្អូនទាំងអស់គ្នាដែលចូលចិត្តនិងតែងតែគាំទ្រទស្សនាវីដេអូរបស់ខ្ញុំនឹងជួបបងប្អូននៅវីដេអូបន្តទៀតសូមជម្រាបលាបាយបាយ